update ប្រព័ន្ធអាគុយ ABS 30 ថ្ងៃទាំងលើគ្រឿងបន្លាស់បូកនឹងសេវាកម្មបងឡានសម្រាប់អ្នកដែលចូលចិត្តរបៀបបាយរៀងក្លាសសិកក្លាសសិកចុះបងពណ៌កដោប្រមេះនេះគឺស្អាតអ្នកសាច់ហ្មងអឺគ្រឿងក្នុងស្តង់ដាមកបោះឡានពណ៌កដោប្រមេះគឺរៀងពណ៌គឺគេអញ្ចឹងហ្មងហ៎បងពណ៌គេចេញមកបែបក្លាសសិកហ្មងពណ៌គេចេញមកគឺបែបក្លាសសិកហ្មងបងលយនិយាយរួមទៅគឺក្លាសសិកលយណាចា สําหรับยูเวเวอร์หรือก็บ้องๆแต่นิยมโจจัดปอแบบเพียงคลาสสิกคลาสสิกบ้องยกปอกระดาษประมาณคือตรึมหม่องจ้าให้รถยนต์ประเภทรถยนต์ไว้ตบัดตายชีประเภทรถยนต์ดาลบ้องๆดังไงนะประเภทรถยนต์อ้อต่างนี้គេหาว่าประเภทรถยนต์ติจุบอึ้งทําไว้ตบัดแต่เวียชีรถยนต์ติจุบปัดแม้นปន្តែบ่ซั่นสิบ้องติ้งไปคลามร้อยปานบุญเตื้อ คือข้างខ្ញុំមានការធានាទៅលើការប្រើប្រាស់រយៈពេលរហូតដល់30ថ្ងៃទាំងលើគ្រឿងបន្លាស់បូកនឹងសេវាកម្មទៀតបងក្នុងកំឡុងពេល30ថ្ងៃដែលបងយកឡានចេញពីក្លាំង109បួនណាយើងមានធានាជូនទាំងគ្រឿងបន្លាស់បូកនឹងសេវាកម្មទៅលើការប្រើប្រាស់ម៉ាស៊ីនប្រអប់លេខប្រព័ន្ធអាគុយ Hybrid 2 និង Frank ABS ទៀត ចឹងក្នុងកំឡុងពេលនៃការធានានឹងគឺបងយកមកឲ្យខាងឃ្លាំងត្រួតពិនិត្យជូនគ្រឿងបន្លាស់ដែលត្រូវដោះដូរគឺយើងទិញដោជូនទាំងថ្លៃគ្រឿងបន្លាស់ទាំងថ្លៃជាងដែលដោះដូរនឹងគឺបងអត់មានអស់លុយទេគឺឃ្លាំង108បួនជាអ្នកចាញ់លុយជួសជុលហើយនឹងធ្វើជូនណាបងណាគ្រឿងបន្លាស់ដែលត្រូវដោះថ្មីគឺយើងដោះថ្មីជូនអូខេនេះគឺផ្នែកខាងមុខត្រង់តាប់លោណាបងណាវាមានលក្ខណៈបែបហ្នឹង អញ្ចឹងឡាននេះអូរីជីណលមកគឺគេហៅថាអอปชั่น2ពណ៌ប្រភេទឬក៏ពណ៌កដោប្រមេះចាពណ៌ប្រភេទឬក៏ពណ៌កដោប្រមេះ option 2 original មកគឺ option 2 ក៏ប៉ុន្តែឥឡូវនេះយើង upgrade ដូរអេក្រង់ទៅជា screen thumb បែបនេះណាបង screen thumb បែបហ្នឹងហើយនៅពេលដែលបងដាក់លេខអាយ៉ាយថយក្រោយគឺភ្ជាប់កាមេរ៉ាមើលក្រោយហើយស្រេចហើយកាមេរ៉ាខាងក្រោយហ្នឹងគឺច្បាស់មែនតើចាកាមេរ៉ាក្រោយហ្នឹងគឺច្បាស់ហ្មងបងណាគឺមានលក្ខណៈបែបហ្នឹង អូខេចាហើយបងតើអ្នកខ្ញុំត្រួសត្រួសឲ្យបងមើលបន្តិចបងឃើញនៅទីនេះ មាន button power mode មាន echo mode ឯហ្នឹងណាបង សម្រាប់ជាព័ត៌មានខ្លះ សម្រាប់បងប្អូនខ្លះគាត់ថាង តើតាព្រោះជីមកើតទេ ស្ទក់ស្ទក់ បើកលឿនអត់កើតអីចឹងណា រត់ផ្លូវឆ្ងាយអត់បានអីចឹង បងកុំច្រឡំ សាមញ្ញខ្ញុំបានឃើញគេ share video មួយ ແລະជិះតើតាព្រោះដូចជាជិះធម្មតាទាបទេធម្មសូន7ប៉ុន្តែម៉ែបើកកងត100ជាងកងត100ជាងណាប៉ុន្តែបងបងបាច់បើកដល់ថ្នាក់ហ្នឹងឯងអ្វីដែលខ្ញុំចង់បង្ហាញនេះខ្ញុំចង់ប្រាប់បងថានៅប៊ូតុង power mode នេះណានៅពេលដែលបងចង់ធ្វើដំណើរដោយល្បឿនលឿនប៉ុន្តែបងត្រូវមើលដែរណាតើផ្លូវនឹងសុវត្ថិភាពដែរបងណានៅពេលដែលបងចង់ធ្វើដំណើរដោយល្បឿនលឿនណា power PWR នេះគឺមកពីពាក្យពេញ power បានន័យថា function power នឹង powerful នឹងគឺបានន័យថាកម្លាំងស្ទុះខ្លាំងណាអញ្ចឹងបងចុច power បងចុច button power mode នឹងមកគឺសន្ទុះលឿនខ្លាំងណាហើយបងបងដែលថាអឺជាប្រុសបើកលឿនអត់កើតអីបងកំភាន់ច្រឡំណាល្បឿនគឺថាសំខាន់លើអ្នកបើកបអីល្បឿនឡានជីជីលឿនជីយឺតអីសំខាន់លើអ្នកបើកបអណាបងណាចារថយន្តនេះគឺដូចខ្ញុំជំរាបម្ដងទៀត original មកប្រភពដើមមកគឺ option 2ឯងបានន័យថាអេក្រង់តូចហើយអត់មានកាមេរ៉ាក្រោយឯងប៉ុន្តែយើងយកមកដល់ស្រុកខ្មែរនេះគឺយើងអាប់ក្រេតទៅអេក្រង់ធំអញ្ចឹងប៉ុន្តែអេក្រង់ធំហើយគឺមានកាមេរ៉ាក្រោយទៀតដែលកាមេរ៉ាក្រោយហ្នឹងគឺច្បាស់ល្អមែនតើមកមួយទៀតសម្រាប់រថយន្តហ្នឹងយើងមានជាប់នៅអេក្រង់ធំហ្នឹងដែលមានប្រព័ន្ធ Android ដែលអាចធ្វើឲ្យបងធ្វើដំណើរតាមផ្លូវបងអាច share wifi ចេញពីទូរស័ព្ទដៃហើយបងប្រើប្រាស់នៅ YouTube នៅអី marketplace បានណាបងណា ប្រើប្រាស់នៅប្រព័ន្ធ YouTube អីចឹងមកហើយបងអាចទស្សនាបទចម្រៀងឬក៏មើលទៅក្នុង YouTube ឬក៏ Facebook អីចឹងណាបងប្រើនៅក្នុងហ្នឹងបានចាវាមាន function ច្រើនចាហើយ touch screen ទៀតណាបងណាគឺ touch screen ទៀត Toyota Prius 010 ពណ៌កដោប្រមេះអូខេមានបងបងណាចាប់អារម្មណ៍ទេ Toyota Prius 010 បងបងមានចាប់អារម្មណ៍ទេ Toyota Prius 010 ណានៅកន្លែងនេះគឺមានអាចដាក់សម្ភារៈឯកសារអីបាន
ok bong tờ liếc bong tờ ta bru xôn đắp tờ liếc bong bong miên trai ca bảo phê tờ ta bru xôn đắp cứ làm miên nâng stock nữa bong nè ok bong xôn đắp hai xe mẹ bong bong này trong bong rùm lúa vinh cứ bong cơ ăn tài cho ruộm chạp đi mà phê bịa rồi này đầm lại lán bong ai đặt sna tinh là nó bằng rồng lụa bán á bong ai đặt sna tinh bằng rồng lụa bán hai bong ai cho mua mình ai bán đã chạm bạch miên nhận thành nghĩa bong và sân chị bong vào ngày nó bong nơi nông pin nó bong chua theo cái nơi cả đời ôn bong bong này trang ban tôi giờ tập rồi xuân tập giờ tập prá và tôi bây giờ vào ngày nó bong nơi bị tục chua bong nơi theo chua nông pin nó cả đời bong ai đặt sna tinh làm pre xuân đậm nơi giờ tập prá bán á bong á cho luôn chạm pin một hai biệt rồi hai sầm nua đài là tờ từ chôn nhung tay tờ xua tháp bong phẹt khai nhung mán bàn nhung ai bong rụng lúa tờ ta pru xôn đọc bàn chầm lái cứ bà sân bà dương phơ cá hai cho ruộng chắp đi mà phải bị rồi tới phẹt khai